បាទគោរពនឹងជម្រាបសួរប្រិយមិត្តដែលចូលចិត្តតាមដានសម្រាប់ព័ត៌មានតាមបណ្ដាញសង្គម YouTube ទាំងអស់គ្នាថ្ងៃនេះនឹងខ្ញុំសូមលើកយកអត្ថបទមួយដែលមានចំណងជើងថានៅតែស្អាតតារាកូរ៉េប៉ុន្មានឌួងនេះទោះត្រូវគេលួចថតរូបចិត្តបែបណាក៏នៅតែស្រស់ស្អាតនិងគួរឲ្យទាក់ទាញ កូរ៉េខាងត្បូងបាននិយាយពីខេប៉ុបអាយដលក្រុមចម្រៀងនារីប្រិយមិត្តប្រកាសជាជ្រាបច្បាស់ពីសមត្ថភាពនៃសម្ដែងរួមច្រៀងរបស់ពួកគេសុទ្ធសងតែមានទេពកោសលខាងផ្នែកសិល្បៈលើពីនេះទៅទៀតបូករួមនឹងរាងកាយសមសួនស៊ីស៊ីស្តង់ដារគួរឲ្យទាក់ទាញនៃការតុបតែងខ្លួនជាមួយសម្រស់ដ៏ស្រស់ស្អាតភាពរបស់ពួកគេបានធ្វើឲ្យមហាជនក៏ដូចជា ក៏ដូចជាអ្នកគ្រប់គ្រងមិនឈប់តាក់ក្រសែនៅពេលដែលឃើញពួកគេម្ដងម្ដងប្រសិនបើជាតារាស្រីមួយចំនួនត្រូវបានគេលន់មាត់កោតសរសើរនៃសម្រស់ដ៏ផូរផង់នៅលើកញ្ចក់អេក្រង់និងអាចចំហមាត់ក៏ដូចជាមានការភ្ញាក់ផ្អើលជាខ្លាំងនៅពេលដែលបានឃើញចិត្តនៃសម្រស់តារាស្រីប៉ុន្មានឌួង ខាងក្រោមនេះត្រូវបានគេលើកមកនិយាយជារឿយៗពីសម្រស់ពួកគេគឺថាគ្មានអ្វីខុសសូម្បីតែបន្តិច អ្វីដែលកាន់តែពិសេសជាងនេះទៅទៀតនោះມັນថាសម្រស់និងរូបរាងរបស់តារាស្រីទាំងនេះគឺអាចនិយាយបានថាពួកគេកាន់តែស្រស់ស្អាតខ្លាំងជាងនៅលើអេក្រង់ទៅទៀតចា៎អត្ថបទនេះនឹងខ្ញុំសូមបញ្ចប់តែប៉ុណ្្នេះចា៎សូមអរគុណសូមជម្រាបលា